ាដំចៃបរិនអញ្ជើញសំណេះសំណាលនិងចៃជូនគ្រឿងឧបភោគបរិភោគជូនដល់ប្រជាជនចំនួន70គ្រួសារនៅឃុំចំនួន3ក្នុងស្រុកដំបែខេត្តត្បូងឃ្មុំអាយដំចៃបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តត្បូងឃ្មុំនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកដំបែបានអញ្ជើញសំណេះសំណាលនិងចែកជូនគ្រឿងឧបភោគបរិភោគនិងថវិកាដល់ប្រជាជនចំនួន70គ្រួសារដែលរស់នៅក្នុងឃុំចំនួន3រួមមានឃុំត្រពាំងព្រីងឃុំគោកស្រុកនិងឃុំចង់ជាតស្ថិតនៅមូលដ្ឋានស្រុកដំបែខេត្តត្បូងឃ្មុំពិធីនេះប្រារព្ធធ្វើឡើងនៅបរិវេណសាលាបឋមសិក្សាបង្ហើរខ្លែងស្ថិតនៅឃុំត្រពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2024អាយុដំចៃបូរិនមានប្រសាសន៍ពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្ដេចគតិប្របណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសម្ដេចមហាវវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតបច្ចន្ទមុនីហ៊ុនម៉ាណែតអនុប្រធានអចិន្ត្រៃយ៍កាកបាទក្រហមកម្ពុជាដែលជានិច្ចការសម្ដេចនិងលោកជំទាវបណ្ឌិតតែងតែយកចិត្តទុកដាក់គិតគូរពីសុខទុក្ខនិងជីវភាពរបស់បងប្អូនប្រជាជនគ្រប់ទីកន្លែងដោយមិនប្រកាន់នៅពណ៌សម្បុរពូជសាសន៍ឬនិន្នាការនយោបាយឡើយអាយដាមរដ្ឋមន្ត្រីបានបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះយើងរស់នៅក្រោមលុបសន្តិភាពនៃការដឹកនាំដ៏ឆ្លាតវៃប្រកបដោយគតិបណ្ឌិតរបស់រាជរដ្ឋាភិបាលនីតិកាលទី6ក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននិងបានបន្តដឹកនាំដោយរាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រទេសឈើលើមាគាដ៏ត្រឹមត្រូវឆ្ពោះទៅសម្រេចនៅចក្ខុវិស័យវែងឆ្ងាយប្រែក្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងបន្តទៅសម្រេចបានជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050ស្របទៅនឹងគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1និងកម្មវិធីនយោបាយអាទិភាពរបស់រាជរដ្ឋាភិបាលនីតិកាលទី6និងវិធានការកន្លឹះ5ស្ដីពីផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិគោលនយោបាយនិងកម្មវិធីកំណែទម្រង់នានារបស់រាជរដ្ឋាភិបាលដើម្បីជំរុញល្បឿននៃការអភិវឌ្ឍជាតិឲ្យទៅបានភាពជោគជ័យប្រកបដោយចីរភាពតាមរយៈនេះដើម្បីប្រែក្លាយជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋក្រោមការគិតគូរប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែនអគ្គមគ្គុទ្ទេសក៍ឆ្នាំនៃកម្ពុជាបានផ្ដួចផ្ដើមគម្រោងព្រែកជីកហ្វូណុនតេជោដើម្បីភ្ជាប់ការដឹកជញ្ជូនតាមផ្លូវទឹកពីទន្លេទៅកាន់សមុទ្រប្រវែង180គីឡូម៉ែត្រនិងបន្តដឹកនាំដោយឆ្លាតវៃរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ញាចិត្តយ៉ាងមុតមាំដើម្បីជំរុញការអនុវត្តគម្រោងព្រែកជីកហ្វូណុនតេជោឲ្យបានជោគជ័យសម្រាប់ជាឧត្តមប្រយោជន៍ជូនប្រទេសជាតិនិងប្រជាជនកម្ពុជាឬដែលនឹងប្រារព្ធពិធីបើកការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះជាមោទនភាពនេះឯកឧត្តមចៃបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានចេញនូវសេចក្តីណែនាំឲ្យបណ្ដាវត្តអារាមវិហារសាសនាផ្សេងៗត្រៀមរៀបចំការវាយកងជួងរកៀងទុងស្គរផ្ទះប៉ោតនិងគោះត្រដោកអបអរសាទរដល់ការបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណុនតេជោនៅថ្ងៃទី5ខែសីហាឆ្នាំ2024ឲ្យបានព្រមគ្នាទូទាំងប្រទេសជាមួយគ្នានេះដែរឯកឧត្តមចៃបូរិនក៏បានរំលឹកដល់ប្រជាពលរដ្ឋទាំងអស់ត្រូវយកចិត្តទុកដាក់បង្កបង្កើនផល
នារដូវវស្សានេះដើម្បីលើកកម្ពស់ជីវភាពរស់នៅប្រចាំថ្ងៃថែទាំសុខភាពត្រូវមានអនាម័យល្អក្នុងការរស់នៅពិសាទឹកដាំឆ្អិនសម្អាតបរិស្ថានជុំវិញផ្ទះរួមគ្នាគោរពច្បាប់ចរាចរណ៍និងជៀសឲ្យឆ្ងាយពីគ្រឿងញៀនរក្សាសុវត្ថិភាពភូមិឃុំអភិវឌ្ឍមូលដ្ឋានឲ្យរីកចម្រើនដើម្បីឆ្លើយតបជំនឿទុកចិត្តរបស់ប្រជាពលរដ្ឋមកលើការដឹកនាំរបស់រាជរដ្ឋាភិបាលបន្តវេនកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។